ចាដណ្ណាស្អាតហើយមានប្តីសង្ហាទៀតចាអូចាចាអរគុណចាតែប៉ុណ្្នេះដឹងដេកអត់លក់អីខាងនោះចាកាចែកាលមុនលក់លៀសហាលមែនចែសុំទោសនិយាយប៉ះពាល់អារម្មណ៍អត់មានប៉ះពាល់ទេខ្ញុំនិយាយទៅបើនិយាយពីលក់លៀសហាលខ្ញុំក៏ធ្លាប់លក់ដែរប៉ុន្តែបើនិយាយឲ្យចំទៅសុំបច្ចៈផងដែរថាសុំបច្ចៈផងដែរថាអញ្ចេះបើពីមុនមកគឺឪពុកខ្ញុំគឺគាត់លក់លៀសគាត់អ្នកលក់លៀសហ្មងលៀសខ្ចៅខ្ចងអីហ្នឹងគឺលក់តែម្ដងរួចដល់ហើយកូនមិនលក់មិនកើតបងចាលក់អត់នៅតែលក់ចាហើយខ្ញុំមានបានលក្ខប្រវត្តិខ្ញុំអីផងចាប៉ាខ្ញុំគឺអ្នកលក់លៀសប៉ាខ្ញុំគឺអ្នកលក់លៀសមានក្តីសុខចាអរគុណច្រើនអបចិត្តចាឃើញបងសុវណ្ណចាអរគុណច្រើនបងចាល្អយ៉ាងណាអូសួស្តីបងប្អូនទាំងអស់គ្នាអូយបងប្អូនហើយបងប្អូនចាសុបាយចិត្តណាស់ថ្ងៃនេះសុបាយចិត្តណាស់វិញម្លេងអូអាបងនោះមិនវាចឹងនេះបងប្អូនអាខាងនេះធំជាងខាងនេះប៉ុន្តែបងប្អូនព្រមមើលតិចតាណាពីជីមកសាណាំណាអូមៃសនសាពីជីមកសាណាំណាអូមៃសនសាខ្ញុំប្រមនេះដូចខ្ញុំពោះធំចឹងបងប្អូនមើលបបិញជីងមកសាណាំណាអូមៃសនសាកូនមិញលាក់កោមឡៃចេះច្រៀងទៀតចាយអើហេរៀងធាត់ណាចាយអីបងឯងបើឯងមានមើលអត់នេះបើមើលអត់នេះវាប៉ោងនេះឃើញអត់អូខេអូខេបងប្អូនទាំងអស់គ្នាសប្បាយចិត្តណាស់ថ្ងៃនេះមនុស្សក៏ស្អាតអាវក៏ស្អាតអួយបងហើយអត់និយាយតែអាវនេះលើកមកពាក់យកតែហ្មងបើដឹងហើយអញ្ចឹងខ្ញុំកាយខ្ញុំសេរីបាត់សេរីតែរៀងហប់រៀងទៅវាចេញរៀងមកស្អាតបន្តិចអញ្ចឹងណាដល់ពេលហើយចាប់ដល់ដល់កប៉ាល់ខ្ញុំថ្ងៃហ្នឹងមានកម្មវិធីទៅណាបងទៅពិតជាស្រស់ស្អាតហើយចាអូយអត់មានកម្មវិធីទៅណាទេបងអើយនេះមានអារម្មណ៍ថាមុខខ្ញុំនេះមែននេះអូយបិទម៉ាស់នេះសាហាវបិទម៉ាស់ស្អាតឲ្យទូចមុខទៀតអ្នកមីងចាខ្ញុំទៅធ្វើការដែរមកអ្នកមីងសុំត្រឹមអ្នកអនាម័យក៏បានដែរមីងអូនឯងចង់ធ្វើការអីអូនឯងដាក់ CV ណាពីព្រួយគេបងឯងសួរបងបងអត់ដឹងទេពីព្រួយគេចាអូនឯងចង់ធ្វើការដាក់ CV អូនឯងចង់ធ្វើការផ្នែកអីដាក់ទៅចាចាម៉ាស់នេះគឺថាតនីថាល្អតែម្ដងអ្នកដែលគាត់ធ្លាប់ចាក់បញ្ចូលវីតាមីនគាត់ដឹងហើយថាប្រាកដប៉ុណ្ណាហើយក៏មិនមែនថាអូយើងចាក់ឥឡូវម្ដងស្អាតរហូតអីអត់ទេចាក់ឡើង 4-5 ដងហើយក៏នៅតែមិនទាន់ស្អាតដែរនិយាយទៅឲ្យតែប្រហែលបន្តិចឡើងវិញប្រហែលបន្តិចឡើងវិញពីព្រួយគេបងគ្មានអ្វីថឹកថេរទេមានតែការថែរក្សានិងភាពស្មោះត្រង់នៅលើខ្លួនឯងឯងឯគេថែរក្សាមិនបើសិនជាឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំបន្តិចតែនេះបន្តិចតែនោះបន្តិចតែនេះបន្តិចតែនោះបងប្អូនអរគ្នាបន្តិចតែនេះបន្តិចតែនោះប៉ុន្តែខ្ញុំមានផលិតផលការពារបងប្អូនឃើញអត់ចាបងប្អូនឃើញអត់អ្នកខ្លះថាអូយអាយុខ្ញុំច្រើនណាស់ប៉ុន្តែរហូតឆ្នាំជួយអ្នកឃើញដោយសារគេដោយសារយើងថែបងប្អូនឃើញទេដោយសារយើងថែណាអ្នកខ្លះអាយុតឹងតែ20ជាងប៉ុន្តែសោតទៅនឹងជួយតាមអាភ្នែកនេះចាជួយតាមភ្នែកហ្នឹងមកមានឆន្ទៈមោះមុតលក់មិនដាច់ទេទឹកមុខខ្លះប្រែហើយអ្នកណាដែលគាត់លក់មិនដាច់អ្នកណាគេដែលគាត់លក់មិនដាច់ទឹកមុខគាត់កែប្រែអានឹងជារឿងរបស់គាត់ពីព្រោះឯគេដោយសារផ្លូវចិត្តគាត់ទន់ជ្រាយបើសិនជាយើងលក់ដាច់ក្តោយមិនដាច់ក្តោយចាលក់ដាច់ក្តោយមិនដាច់ក្តោយយើងនៅតែធ្វើសកម្មភាពមិនមែនធ្វើដូចមុនទេគឺលឹះមុនហើយយើងមានឆន្ទៈនៅក្នុងការចាលក់ដូរដកដែរញញឹមស្រស់ស្រាយញញឹមស្រស់ស្រាយវិញម្លេះទេស្អាតដូចដួងខែពេញរស្មីញញឹមម្ដងដងអូយគាត់ណែគ
គាត់ស្នាមញុំគេចេញមកគឺវាបែបហ្នឹងតែម្ដងហ្នឹងណាយើងលក់ដាច់មកដាច់ក៏យើងអត់ខ្វល់ចង់និយាយចឹងណាពីព្រួយគេដោយសារការញញឹមផាន់យើងការស្លៀកពាក់ផាន់យើងមានរីស័យបាត់ហើយណាតន់អរគុណចាអញ្ចឹងសូមបញ្ជាក់ប្រាប់ណាបងប្អូនឃើញហើយអ្នកដែលគាត់ឆាតមកនេះប្រហែលជាគាត់កំពុងតែលក់អត់ដាច់លក្ខណៈថាដូចថាគាត់លក់អត់ដាច់ចឹងទៅគាត់មានអារម្មណ៍ថាអត់សប្បាយចិត្តគាត់ដើរទៅឆាទៅខមមិនទៅអីអីចឹងណាប៉ុន្តែបងប្អូនត្រូវចាំថាទោះជាយើងលក់ដាច់ក្រៃមិនដាច់ក្រៃសកម្មភាពជាចម្បងលុយបានមកពីការធ្វើសកម្មភាពបើមិនជាបងប្អូនយកផលិតផលដែលល្បីប្រពន្ធណាក្រៃបងប្អូនយកទៅប្រើយកទៅលក់លក់អត់ចាញ់ដោយសារអីគេដោយសារយើងអត់លក់យើងអត់មានឆន្ទៈនៅក្នុងការលក់ត្រូវទេអូខេអញ្ចឹងអាកន្លែងនេះហើយដែលខ្ញុំចង់ប្រាប់បងប្អូនថាអ្នកដែលគាត់ចង់បានបងប្អូនចង់រកស៊ីចង់លក់ដាច់ធ្វើអីក្ដីធ្វើអីក្ដៅឲ្យតែចង់លក់ដាច់ឲ្យតែមានឆន្ទៈចង់លក់ដាច់បងប្អូនប្រកាសជាលក់ដាច់ដោយសារសកម្មភាពអ្នកខ្លះចង់លក់ដាច់ប៉ុន្តែធ្វើសកម្មភាពទេសួរថាអ្នកទិញមកទិញគាត់អត់គេស្គាល់គាត់អត់គេស្គាល់ទេលក់ដាច់រាល់ថ្ងៃយើងរត់តែប្រឹងថ្ងៃនេះលក់បានប៉ុណ្ណឹងយើងប្រឹងឲ្យស្អែកលក់បានលឿននឹងតែម្ដងអ្វីដែលសំខាន់ឆន្ទៈនៅក្នុងការធ្វើបើសិនជាយើងមានឆន្ទៈមានផ្លូវចិត្តយើងរឹងមាំទោះអ្នកណាគេនិយាយអីក៏យើងលែងខ្វល់ដែរពីព្រោះគេមិនមែនលុយចូលផ្ទះគេណាលុយចូលផ្ទះយើងយើងប្រឹងយើងបានលុយយើងប្រឹងយើងបានលុយគេប្រឹងគេបានចាំតែប្រព័ន្ធហ្នឹងសំឡាប់ចិត្តណាចា Matthew Ten Collagen បងប្រើមួយថ្ងៃម្ដងមួយថ្ងៃម្ដងមួយថ្ងៃម្ដងអ្នកដែលគាត់ចង់បានមុខគាត់ស្អាតសមត់ចាភ្លឺថ្លាដូចកញ្ចក់ដូចកញ្ចក់បញ្ចូលវីតាមីនបងប្អូនចាប្រើមួយថ្ងៃមួយសន្លឹកមួយថ្ងៃមួយសន្លឹកបងប្អូនស្អាតដោយអត់ដឹងខ្លួនមុខបងប្អូនអាលោងដូចកញ្ចក់ដោយអត់ដឹងខ្លួនអ្នកខ្លះគាត់ថាអូមុខអាលោងដូចកញ្ចក់តតាទៅចាក់វីតាមីនណាចាខ្ញុំឃើញតាអ្នកខ្លះគឺថាគេផ្សាយជាងទៅត្រូវចាក់ចំបញ្ចូលវីតាមីនអញ្ចឹងចាក់ហើយគឺយើងត្រូវហើមហើមហើយយើងត្រូវថែមុខយើងណាអត់ឲ្យត្រូវថ្ងៃទេទោះយើងចាក់ហើយកន្លះខែមួយខែពីរខែក៏ដោយក៏យើងត្រូវតែប៉ះថ្ងៃបានដែរហ៊ានតែប៉ះថ្ងៃក៏ហមមុខជន់លឺដើមអញ្ចឹងបងប្អូនបកមកប្រើម៉ាស់នេះវិញជារៀងរាល់ថ្ងៃមួយថ្ងៃមួយស្លឹកថ្ងៃមួយស្លឹកមុខបងប្អូនស្អាតដោយមិនចាំបាច់ចាក់បញ្ចូលវីតាមីនបងប្អូនចង់បានមុខអលងតឹងណែនដូចកញ្ចក់ថ្លាដូចកញ្ចក់បងប្អូនចានេះ5ម៉ាស់បិទម៉ាស់លាងមុខចេញអត់អូនចាបងជាទូទៅគឺបើសិនយើងបិទធម្មតាគឺយើងលាងមុខចេញធម្មតាប៉ុន្តែបើសិនជាយប់ហ្នឹងបងអត់ចង់ប្រើផលិតផលទេបងបិទម៉ាស់ហើយមិនបាច់លាងមុខចេញបានហើយបងបកតម៉ាស់ហ្នឹងចេញហើយមិនបាច់លាងមុខចេញទេស្អែកចាំលាងក៏បានដែរអញ្ចឹងបើសិនជាបងបិទពេលថ្ងៃបងលាងសម្អាតមុខធម្មតានៅពេលដែលយើងបកម៉ាស់ចេញគឺគេជាទូទៅបកម៉ាស់ចេញគឺគេអត់តន់ឲ្យយើងលាងមុខភ្លាមទេអញ្ចឹងយើងទុកទឹកម៉ាស់ហ្នឹងឲ្យវាជ្រាបចូលស្បែកមុខផងយើងសិនណាបងណាអញ្ចឹងបងប្អូនចង់បានបងប្អូនឆាតចូលពេកឥឡូវអ្នកគាត់ចង់បានម៉ាស់Q10 collagen បងប្អូនប្រើចាប់ពី10ស្លឹកឡើងទៅមុខបងប្អូនថ្លាដូចកញ្ចក់អាលោងដូចកញ្ចក់អញ្ចឹងដូចចាក់បញ្ចូលវីតាមីនអញ្ចឹងណាបងប្អូនណាចាអ្នកគាត់ចង់បានមកឆាតចូលពេកមកប្រអប់$10ពីប្រអប់18បងមកប្រអប់$10ពីប្រអប់18អ្នកគាត់ចង់បានឆាតចូលពេកឥឡូវបងណាចង់បានឆាតចូលពេកឥឡូវតោះអ្នកគាត់ចង់បានឆាតចូលពេកឥឡូវនេះខ្ញុំសូមបញ្ជាក់បងប្អូនមួយម៉ាត់ថាអ្នកគាត់ចង់បានជាមួយនឹងម៉ាស់ចូលស្តុកឯណាបងប្អូនចាមកប្រអប់$10ពីប្រអប់18តោះចង់បានរៀងស្អាតដូចចៃអូនញ៉ាំ XS ញ៉ាំ XS សម្រក់រៀង1កំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូ1កំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូអូន4ថ្ងៃស្រក់3គីឡូណាអត់ស្រក់សងលុយវិញអត់ស្រក់សងលុយវិញណាអូនសម្លាញ់អត់ស្រក់សងលុយវិញតោះអូនម៉ាស់ចូលស្តុកហើយអ្នកគាត់ចង់បានបងឆាតចូលពេកឥឡូវណាបងណាចាតោះឆាតចូលពេកឥឡូវឆាតចូលពេកឥឡូវណាបើចាឃើញប្អូនណាសบายចិត្តអរគុណច្រើនណប់ចិត្តចាអញ្ចឹងខ្ញុំយកម៉ាស់មកលក់នៅថៃបងប្អូននៅថៃអាចទិញនាងខ្ញុំបានចាបងអរគុណច្រើនបងអញ្ចឹងអ្នកគាត់ចង់បានម៉ាស់អ្នកគាត់នៅថៃបងប្អូនចាហ្វេនហ្វេនៅថៃចង់បានម៉ាស់ណាបងណាចាអាចយកពីបងចៃហួតរំដេងបានអញ្ចឹងបងបងអូនអូនអ្នកគាត់ចង់បានចានៅថៃអញ្ចឹងបងប្អូនអាចយកពីគាត់បានណាបងណាចាស្អែកឬមួយក៏ខាន់ស្អែកឲ្យដល់គាត់អញ្ចឹងអីវ៉ាន់នេះទៅតែចូលអញ្ចឹងបងប្អូនអ្នកគាត់ចង់បានម៉ាស់ឆាតចូលពេក
បងប្អូនម៉ាស់នេះគឺថា10ថ្ងៃបងប្រើបាន10ថ្ងៃបងប្អូនដូចបងប្អូនចាក់វីតាមីនអញ្ចឹងខ្ញុំសូមធានាថាដូចបងប្អូនចាក់បញ្ចូលវីតាមីនអញ្ចឹងអ្នកដែលគាត់ចង់បានឆាតចូលពេកឥឡូវនេះបងណាអញ្ចឹងឆាតចូលពេកឥឡូវនេះណាបងបងអូនអូនចាខ្ញុំឃើញរូបចាយតាចាអរគុណចាណាប់ចិត្តអរគុណចាអ្នកដែលគាត់ចង់បានបងបងអូនអូនណាចាម៉ាស់ចូលស្តុកហើយមកប្រអប់12បងយកពីប្រអប់18ចាអ្នកដែលគាត់ចង់សម្រក់រៀងបង10ដុល្លារអើ20ដុល្លារ4ថ្ងៃស្រក់3គីឡូ4ថ្ងៃស្រក់3គីឡូណាចានិយាយរហូតហ្មងថ្ងៃនេះនិយាយរហូតទៅទៅមកទៅចុះតម្លៃអស់តិចទៀតខ្ទេចអស់លីចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងសម្លៃទឹករ៉ែផងយើងសម្លៃទឹករ៉ែធម្មជាតិចា1មួយកំប៉ុងចា15ដុល្លារហ្វ្រីសេវា25កែក្រុងអញ្ចឹងមាន60ផ្ទះបងប្អូនចង់បានឆាតចូលពេកឥឡូវណាបងណាចង់បានឆាតចូលពេកឥឡូវអញ្ចឹងអ្នកដែលគាត់ជាមួយនឹងការដែលជាមួយនឹងអ្នកដែលគាត់ចង់បានស្បែកមុខគាត់សស្អាតខ្លាដូចកញ្ចក់បិទម៉ាស់ថ្ងៃម្ដងថ្ងៃម្ដងថ្ងៃម្ដង XS អូន20ដុល្លារហ្វ្រីសេវាអូនណាចា XS 20ដុល្លារហ្វ្រីសេវា4ថ្ងៃអត់ស្រក់សងលុយវិញ4ថ្ងៃអត់ស្រក់គីឡូសងលុយវិញណាអូនណាចាអ្នកគាត់ចង់បានឆាតចូលពេកមកតោះឥឡូវនេះអរគុណបងប្អូនច្រើនអ្នកដែលគាត់ចង់បានអីវ៉ាន់បងប្អូនឆាតចូលពេកទាំងអស់គ្នានេះ BBCC កញ្ចប់លេខ clip អីហ្នឹងមានទាំងអស់បងប្អូននេះលេខមង្គលលេខអីនេះចាំខ្លង3ដុល្លារ3ដុល្លារលាបទៅស្អាតយកមកអស់បងប្អូនអើយចានេះ